誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙麼？線索如天網蓋塵灰淹沒，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺十分秒暗藏背後多。如若再觸碰之後，一切掠過，留着千絲的思緒片段零落，原來仿似這樣蒸發味覺。出錯之後，清理罪過，留下足跡給追溯記錄量度。無論一再怎樣遮蓋視覺，逃避不出鑑定結果，無錯。សំបងគុំសម្រាប់ជើងអីបិទមាត់នៅសៀមបាយចង់ឲ្យគាត់ស្លាប់ខ្ញុំចាក់គាត់ហើយមិនប៉ិនកុំប្រឡែងដៃសំខាន់គឺសំណាងល្អមួយគ្រួសារសុទ្ធតែសុខសប្បាយកុំផឹកកាហ្វេច្រើនពេកមិនល្អចំពោះសុខភាពខាន់ផឹកយូរហើយពេលនេះផឹកសូកូឡាក្តៅ相愛後要怎結果？你別匆匆留下我，眼淚抹掉我感覺，想去問你的太多，心裏問你聽到麼？你別真的忘掉我，昨日若細雨經過，願一生中有你，無奈分開後會無期仍等你。មិនមិនតាន់ទៅទៀតចាំមិនរាប់មែនមិនចោះទៅឃើញគេដេកលក់ខ្ញុំដឹងខ្ញុំមើលគេរួចហើយដើមឡើយគឺចង់ជជែកជាមួយគេរឿងខ្លះតែឃើញគេដេកលក់អញ្ចឹងមិនហ៊ានរំខានគេទេឯងទុកចិត្តចោះយើងបានយកអាវគ្របឲ្យគេហើយគេមិនអាចតិចបានទេខ្ញុំថាហើយឯងច្បាស់ជាអ្នកគ្របខ្ញុំឃើញឯងនៅលើចិនដាមួយរយៈនេះគេមានសម្ពាធខ្លាំងណាស់ព្រោះតែរឿងប៉ាគេហើយនឹងអាប៊ែនមួយវិញទៀតច្បាស់ជានៅហត់ហើយពិតជាសំណាងខ្លាំងណាស់ដែលពួកលោកពូមិនអីអត់ត្រូវហើយពេលអាប៊ែលជួយអ្នកមិញរបួសសាច់ដុំមិញយើងគ្មានឱកាសមើលថែរបួសគេតើគេយ៉ាងម៉េចទៅហើយកុំបារម្ភអីរបួសស្រាលទេដៃនឹងស្មាមនុស្សមានសាច់ដុំ14កុងគេគ្រាន់តែរបួសមួយដុំប៉ុណ្ណោះឲ្យតែសម្រាប់បានច្រើនទៅព្យាបាលតិចតួចនឹងអស់អីឯងជាមិត្តប្រុសរបស់គេគួរតែឆ្លៀតពេលកំដរគេឲ្យបានច្រើនទៅម្ចាំងកុំឲ្យគេមានរបួសធ្ងន់ធ្ងរឲ្យសោះឯងធ្វើជាអ្នកបម្រើគេសិនទៅគ្មានបញ្ហាខ្ញុំចង់នៅទីនេះចាំគេដល់គេភ្ញាក់រួចចាំធ្វើតកងឡានជូនគេទៅវិញបានហើយអញ្ចឹងយើងរៀបចំឲ្យបានហើយចុះឯងទៅហើយកុំអីនៅកំដរយើងជជែកគ្នាទៅយើងនៅទីនេះតែម្នាក់ឯងអបសុកណាយើងនៅកំដរឯងគ្មានន័យធំដុំទេតែយើងយល់ថាឯងគួរតែកំដរយើងរកវិធីវិញទើបត្រូវណាបានគ្រប់ឲ្យគេសិនទៅអរគុណណែកាហ្វេនេះមិនទាន់ជាទេមិនអាចផឹកកាហ្វេបានឡើយមិនល្អចំពោះសុខភាពទេក្នុងពេលនេះសូកូឡាក្តៅគឺសមនឹងនាងឃើញអូនគេងលក់មិនហ៊ានរំខានអូនទេ
តែពេលអូនភ្ញាក់ឡើងត្រូវតែរំខានបងណាអៃវ៉ែន អាឡូអៃវ៉ែន យ៉ាងម៉េចភ្ញាក់ហើយហ៎ សុំទោសខ្ញុំដេកដល់ថ្នាក់គេមកក៏មិនដឹង មិនអីទេឃ្លានហើយនៅទៅញ៉ាំអីទៅ មិនបាច់ទេយប់ចេះនេះហើយមិននឹងអាចឲ្យបងមកវិញទេ មកជន់ឆ្ងាយប៉ុណ្ណាទៅ បងមិនតាមតែទេ នៅទេបងចាំដល់អូនភ្ញាក់ចាំទៅជាមួយគ្នាពេលនេះបងនៅកន្លែងអាសែមយ៉ាងម៉េចឃ្លានដែរទេចង់ហូបអីទេ បានបងចាំខ្ញុំលាងមុខបន្តិចសិនទេ បងចុះទៅរកអូនចុះបាយបាយ បាយបាយ ញ៉ាំអីទេមានកំណត់អីទេ យើងមិនទៅទេ ឯងមិនចាំបាច់ខ្លាចធ្វើឆ្អឹងទៅទឹងកទេ ស្នេហាជ្រៅជ្រៅអញ្ចឹងស្អីក៏ឯងមិនខ្លាចដែរយើងទើបនឹកឃើញចំណុចមួយកម្រនឹងបានឃើញណាស់កុំមករំខានជើងអីហើយមិនចាំបាច់យល់ថារាចិត្តទេយើងបានត្រៀមចិត្តឲ្យថាឯងរៀនសិលធម៌ចប់នឹងដេញព្រះសង្ឃចេញ ខ្ញុំមិនដែលទុកឯងជាប្រសងនោះទេបើសិនជាឯងចង់បួងខ្ញុំមិននឹងអាចរកបានមិត្តល្អម្នាក់ទៅ ឆាប់ទៅ ខ្ញុំទៅហើយណា ទៅចោះ កុំស្ដាយក្រោយអសោះ ទៅ បាយបាយ បាយបាយ យ៉ាងម៉េចចង់ញ៉ាំអីទៅ មើលទៅដូចជាមិនត្រូវមាត់មិនដឹងថាញ៉ាំអីល្អឡើយ អញ្ចឹងទុកបងសម្រាប់ចុះ បាន សុំទោសបាទពួកលោកចង់ញ៉ាំអីដែរបបរថ្លើមជ្រូកមួយចានថ្លើមជ្រូកយករៀងឆ្អិនហើយថែមបន្លែមួយចានទៀតកុំដាក់ប្រេងយ៉ាងម៉េចហ្នឹង អត់ទេញ៉ាំអីនឹងបងអាចទុកចិត្តបានច្បាស់ថាមិនអាចខ្លាចជាស្រីថតមិនអញ្ចឹងហៅគេមួយចានទៀតទេ បានអូនចង់ញ៉ាំហ៎ បងចូលចិត្តញ៉ាំមិនអាចមើលតែខ្ញុំញ៉ាំទេមើលការសម្ដែ អ ង ញ្ចឹង នេះ ឯងហៅរបស់ដែលអូនចូលចិត្តញ៉ាំហើយបងកំដរអូនញ៉ាំចុះ កុំទម្លាប់ខ្ញុំអញ្ចឹងអីអាចទម្លាប់ខូចណា យល់ល្អឲ្យបងទម្លាប់អូនអស់មួយជីវិតទៅអូមកហើយ បបោឆ្ងាញ់អញ្ចឹងទើបដឹងថាពោះឃ្លានណាស់មិនក៏លើសចានមួយអញ្ចឹង បបរនេះក្តៅអញ្ចឹងបងដួសដាក់ចានផ្សេងមួយទៀតនឹងឆាប់បានត្រជាក់បន្តិចអញ្ចឹងអូននឹងឆាប់បានញ៉ាំមកចត់ណាស់មែនទេ ស្អីឯងអាចចេញពីពេទ្យបានមែនហ៎ មែនហើយពេទ្យប្រាប់ថាឲ្យតែខ្ញុំមកវិញលៀងរបួសទាន់ពេលពិនិត្យស្ថានភាពវានឹងគ្មានបញ្ហាទេ អញ្ចឹងល្អហើយសម្រាប់នៅផ្ទះក៏ល្អជាងដេកពេទ្យដែរប៉ានៅទីនេះអបសុកណាស់ប៉ាក៏ឆាប់ចង់ចេញដែរ កុំទះសាពេកអីចាំឲ្យពេទ្យអនុញ្ញាតសិន មែន ទៅ ហើយពិបាកណាស់ទើបរើសជីវិតបានមកវិញមិននឹងហ៊ានធ្វើផ្ដេសផ្ ពួក ដាស យើងត្រូវរើសថ្ងៃមួយដើម្បីទៅអរគុណព្រះជាមួយគ្នា រឿងនេះខ្ញុំអាចឆ្លងផុតពីគ្រោះថ្នាក់ការពិតខ្ញុំគួរអរគុណមនុស្សម្នាក់ អាថា អូមកហើយហ៎ចូលមក ខ្ញុំរងាស់ស៊ុបឲ្យបងលោកម៉ាដល់ពេលពិនិត្យហើយ លោកប៉ាខ្ញុំរុញប៉ាចេញ បានទៅសិនហើយបងនឹងឆាប់មកវិញ ជើងបងធូរខ្លះហើយនៅ ធូរច្រើនហើយមិនបាច់លាបថ្នាំទេ ថ្ងៃនេះខ្ញុំរងាស់ស៊ុបជើងមាន់និងសាច់ជ្រូកច្រើនណាស់អាចដួសបានប្រមាណចានមិនអញ្ចឹងហូបមួយចានដែរទៅខ្ញុំទិញប្រេងរឹតមកដែរជួយដល់ការរបួសសរសៃតែបើបងយល់ថាប្រើមិនកើតមិនអីទេ ក៏អាចសាកប្រើបានចាំអាថាវចេញពីពេទ្យហូបបាយជាមួយគ្នាមួយពេលទៅ ល្អល្អណាស់
បានហើយបាយមហូបនៅពេទ្យបងញ៉ាំឡើងតលាន់ហើយទីបំផុតបានញ៉ាំឆ្ងាញ់មកពេលបងចាំថ្ងៃនេះយូរណាស់មកហើយ ដៃនាងធូរខ្លះហើយនៅ ព្យាបាលមួយរយៈធូរច្រើនហើយចុះឯងពេទ្យប្រាប់ថាពេលណាអាចដាក់ដៃសប្បនិមិត្តបាន ចឹងហើយណាគឺមួយខែទើបអាចជាសះស្បើយនិងប្រើកម្លាំងបាន មួយខែក៏មួយខែទៅត្រូវស្ដាប់តាមពេទ្យកុំទះសាអី លើកនេះគ្រប់គ្នាសុទ្ធតែមិនអីត្រូវអរគុណទេវតាហើយ ស៊ុបជើងមាន់ដែលនាងធ្វើរសជាតិឆ្ងាញ់នាងភ្លុកមើលស៊ុបត្រីនិងសាច់ជ្រូកដែលចុងភៅទីនេះធ្វើទៅថាកើតឬអន់ ចុងភៅដែលអាបែនអញ្ជើញមកច្បាស់ជាគ្មានបញ្ហាទេឆ្ងាញ់ណាស់ ស៊ុបនីងមិនត្រឹមជួយជើងទេក៏ជួយឆ្អឹងនិងសាច់ដុំដែរ អញ្ចឹងខ្ញុំញ៉ាំឲ្យច្រើនដែរសិន លើកនេះអាចគេចផុតពីគ្រោះថ្នាក់គួរតអរគុណអាបែលហើយ គ្មានច្បាប់ទម្លាប់ហូបអីជុំគ្រួសារហៅគេក៏ហៅខុស មែនហើយគួរហៅថាបងស្រីទើបត្រូវ លោកម៉ាមកដល់មកមុខទៀតហើយសូមអញ្ជើញតាមសម្រួលចុះ អរគុណ លោកប៉ាខ្ញុំដឹងថាប៉ាចូលចិត្តសាច់ខ្លាញ់តែសាច់នេះខ្ញុំឲ្យបងស្រីហូបចុះ អរគុណ ឯងក៏គុំញ៉ាំដែរឯងឲ្យយើងញ៉ាំក៏យើងមិនញ៉ាំដែរប៉ាចំណាស់នេះហើយក៏ចង់មានសុខភាពល្អអាយុវែងដែរ ប្រហែលថ្ងៃទៀតថ្ងៃកំណើតអាយុ60បងហើយខ្ញុំគិតថាគួររៀបពិធីយកលៀបហើយ អូនសម្រេចចុះ ប៉ាចាំបានមកខុសកំណត់អ្វីដែរ ប៉ាចង់ថតរូបគ្រួសារជុំគ្នា បានចាំខ្ញុំរៀបចំម៉ាត់តូចថ្ងៃអាទិត្យទំនេរដែរទេ ខ្ញុំទំនេរតា នាងទំនេរមិនដឹងថា ND1 ទំនេរឬអត់ទេកន្លែងថតគេពិបាកណាត់ទុកណាស់អាបេនឯងណាត់គេទុកមុនទៅ ដឹងហើយគ្មានបញ្ហាទេ ជាន់ទី7ស៊ីត្រូវគេលួចចូលពេលនេះកំពុងតែដេញតាមចោលដែលកំពុងរត់គេចលោកធីមការរឿងនៅជាន់ទី7 អរគុណ លោកធីមអៃវ៉ាន់ ពេលចូលឆ្នាំនេះខ្ញុំទឿនគេហើយខ្ញុំថាឆ្នាំនេះគេឆុងឲ្យគេទៅសែនបន្តិចតែគេមិនស្ដាប់ចំណែកខ្ញុំសំណាងដែលសុំបានយន់សុខសប្បាយមួយ ខ្ញុំសួរលោកថាមានឃើញមុខមាត់ចោលដែរអត់ លោកបលីហាលោកបានស្ដាប់ខ្ញុំនិយាយដែរទេមិញខ្ញុំប្រាប់លោកថាពេលខ្ញុំជិះចដើរយន្តទៅជាន់ទី7នឹងអត់មានឃើញអ្នកណាទេហើយខ្ញុំក៏ដើរចុះតាមចដើរពិនិត្យមើលដល់ជាន់ទី5ឃើញអាជីវៈដេកដួលមានឈាមចេញតាមតិចទៀត លោកមានការអីណែអាហ្វូ លោកបលីហាគេជាមិត្តរួមការងារខ្ញុំគ្នាឯងទេ ចូលទៅអរគុណអាហ្វូក៏រឿងចូលពេទ្យ ថ្ងៃនេះឯងវេនយប់ទុកថាសំណាងហើយ ប្រហែលជាម៉ោង6មានឮសំឡេងនៅច្រករបៀងដែរទេ ខ្ញុំកំពុងស្ដាប់ចម្រៀងមិនដឹងថាខាងក្រៅឮសំឡេងអីទេ មានអ្នកណាខ្លះនៅទីនេះ អត់ដឹងទេខ្ញុំទៅរើចូលមកឃើញមានប្រុសស្រីចេញចូលរហូត លោកធីម ម្ដាមម៉ាយ៉ាងម៉េចហើយ ចុះផ្ទះលួចនឹងធ្វើឲ្យរបួសតាមចម្លើយពូដែលជាអ្នកគ្រប់គ្រងជាន់ក្រោមគាត់ថាគេនេះមានចន្ទា2មួយគឺនៅសាលធំមួយទៀតនៅផ្លូវក្រោយម៉ោងប្រហែល6ពូឈីដែលល្បាតដល់ជាន់ទី7ក៏ប្រាប់អ្នកគ្រប់គ្រងផ្សេងទៀតថាឃើញមានមនុស្សរត់ចេញទៅចន្ទាក្រោយហើយក៏ឃើញទ្វារធំស៊ីត្រូវគេបើកដែរពូឈីក៏បញ្ញាប់តាមពេលពូឡើងមកដល់ក៏ឃើញពូឈីត្រូវគេវាយឲ្យបែកក្បាលនិងសម្លាប់នៅជាន់ទី5ពួកយើងបានបញ្ជូនទៅពេទ្យហើយដុកទ័រគូកំពុងទៅតាមទៅ ខ្ញុំទៅមើលចិន្តាក្រោយសិនខ្ញុំនឹងឲ្យអាកាមកជួយ ជូស៊ីទៅប្រមូលផតតានៅចិន្តាក្រោយនឹងអាយវ៉ាន់ទៅយេម៉ាដាមពួកយើងបានមកដល់នៅ15នាទីមុននេះដំណាក់កាលដំបូងគិតថាជាការចូលផ្ទះលួចផ្នែកពិនិត្យបានធ្វើការនៅក្នុងនេះហើយ ទីនេះមើលទៅដូចជាគាត់ទ្វារចូលផ្ទះប៉ុន្តែគាត់អញ្ចឹងអាចនឹងគាត់តែសុំទ្វារនឹងទ្វារនោះប៉ុណ្ណោះសោទ្វារមិនបានខូចមើលទៅនៅល្អទាំងអស់បើគាត់សោវាត្រូវខូចសោតែសោអត់ខូចមិនអាចបើកចូលបានទេ បានន័យថាប្រាសោបើកទ្វារតែធ្វើជាគាត់ទ្វារបំបាំងភ្នែកគេ ត្រូវ
ម្ចាស់ផ្ទះជាស្រីតែម្នាក់ពួកយើងរកគេមិនទាន់ឃើញឡើយអ្នកគ្រប់គ្រងក៏កំពុងតែរកគេដែរពួកយើងបានសួរអ្នកជិតខាងដែរតែបែរជាគ្មានអ្នកដឹងថាស្រីម្នាក់នេះជាមនុស្សរបៀបម៉េចមើលទៅពួកគេមិនសូវត្រូវគ្នាឡើយហើយឡានសង្គ្រោះ សុំទៅផងជាផ្លូវ អីយ៉ាក្រែងគេជាក្មេងនៅជាន់ទី7ហ៎ឮថាម្ដាយប្តីផ្ដាស់គេតែងមិនរវល់នឹងគេសំណាងដែលមានអ្នកស្រីឋាននៅជាន់លើជួយមើលថែ ហើយក្មេងអញ្ចឹងគួរឲ្យអាណិតណាស់ មែនហើយមិនដឹងថាគេធ្វើជាម្ដាយគេយ៉ាងម៉េចឡើយ នាងជាអ្នកចិត្តដិតនឹងផ្ទះក្មេងម្នាក់នេះមែនទេមានរឿងអីអាចប្រាប់ពួកយើងបន្តិចបានដែរទេអរគុណអ្នកទាំងអស់គ្នាបើមានតម្រូវការអាចនឹងអញ្ជើញអ្នកទាំងអស់គ្នាទៅប៉ុស្តិ៍ប៉ូលីសដើម្បីផ្ដល់ចម្លើយអរគុណ ហើយយ៉ាលោកធ្វើរឿងចឹងច្រាច់ធ្វើអីយប់ហើយនៅហៅខ្ញុំចេញមកទៀត លោកជាប្រធានមិនហៅលោកហៅអ្នកណាប៉ូលីសទាំងអស់នោះមកភ្លាមក៏សួរពួកខ្ញុំថាអ្នកណារ៉ាប់រង លោកនៅទីនេះច្បាស់ជាលោកជាអ្នករ៉ាប់រងហើយធ្វើស្អីនឹងហើយម្ចាំងអាជីពប្រាប់ថាគេនៅចណ្ដាលក្រោយលោកក៏ឡើងជិះចណ្ដាលយន្តឡើងទៅឈួតយ៉ាងម៉េចចឹង យាយស្អីឲ្យខ្ញុំឡើងចណ្ដាលជើងហើយខ្ញុំអាយុរាប់សិបឆ្នាំហើយឲ្យឡើងចណ្ដាលជើងមួយយ៉ាងបើខ្ញុំឡើងចណ្ដាលជើងគេជិះចណ្ដាលយន្តចោលមកវិញដល់ពេលនោះចោលរត់រួចបាត់ហើយលោកបន្ទោសខ្ញុំទៀតលោកចង់ឲ្យខ្ញុំរ៉ាប់រងម្នាក់ឯង រំលោឡាអី មិនក៏ធម្មតាមិនដែរឃើញលោកអញ្ចឹងមានទេតែអានេះចាងហើយនៅ ទេហើយតែពេលនេះនៅមិនទាន់ឃើញគេទៀត តែម្ដងទៀតទៅ លោកឈីវ បាទ លោកធ្វើការពីថ្ងៃ អត់ទេពេលយប់ ហាបាទដល់គឺល្អហើយអ្មេចក៏លោកបដូរកៅអៅនៅមិនតាន់ហូបបាយទៀតទេហេធ្វើអញ្ចឹងធ្វើស្អីទៅធ្វើការទៅហ៎ម្នាក់គឺសុទ្ធតែអញ្ចឹង ក្មេងនោះបញ្ជូនទៅពេទ្យហើយលោកធីមលើកនេះសំណាងបានលោកមិនក៏លោកដឹងថាក្មេងនោះនៅក្នុងទូ គឺផតាំងបរិស្ថានប្រាប់ខ្ញុំនាងចេញមកនេះម្ដាមម៉ាមើលនេះក្នុងនេះសុទ្ធតែជារបស់ក្មេងលេងកតាបតុកតាមានរូបមួយនោះទៀតរបស់ទាំងប្រមាណមុខនេះប្រាប់ខ្ញុំថានៅទីនេះមានកូនក្មេងនៅម្យ៉ាងគម្របថ្នាំក្អកដែលនៅលើតុជាប់សុទ្ធតែកំទេចនំពេញនឹងវាប្រាប់ខ្ញុំថាមានអ្នកញ៉ាំនំរួយទើបផឹកថ្នាំក្អកនេះថ្នាំនេះជាថ្នាំមនុស្សពេញវ័យអ្នកពេញវ័យផឹកគ្មានបញ្ហាទេតែកំទេចនំនៅជាប់ទូទឹកកកប្រាប់ខ្ញុំថាអ្នកដែលផឹកថ្នាំនេះជាកូនក្មេងដែលត្រូវឈរលើកៅអីទៅបើកទូទឹកកកបានអញ្ចឹងនឹងគ្រោះថ្នាក់ណាស់ម្ដាមម៉ាមើលនេះថ្នាំក្អកអ្នកពេញវ័យសារធាតុកូដេអ៊ីនពី10ទៅ20មីលីក្រាមក្មេងមិនអាចផឹកលើសពី5មីលីក្រាមបានឡើយមិនអញ្ចឹងក្មេងនោះនឹងវិលមុខក្អួតបេះដូងលូតញាប់បើធ្ងន់ធ្ងរជាងនេះគឺរមួលក្រពើនិងញាប់ពេញខ្លួនថែមទៀត ក្រោយមកលោកឃើញស្នាមទឹកស្បែកជើងនៅលើដីរត់ក៏ចូលក្នុងបន្ទប់ មែនហើយខ្ញុំឃើញស្បែកជើងមួយខាងរបស់ក្មេងនៅនឹងមុខទូខ្ញុំក៏ប៉ាន់ស្មានថាក្មេងនោះពួននៅក្នុងទូ ហេតុអីក៏គេចូលទៅក្នុងទូម៉ាដាមនៅនាងចាងម្នាក់នេះជាម្ចាស់ផ្ទះ ចាប់ហើយអើយឯណាលុយ$3000របស់ខ្ញុំ នាឡិកាមាសរលិចនោះក៏បាត់ដែរ នាងចាងពួកយើងកំពុងប្រមូលផាតាំងនាងចេញក្រៅនឹងខ្ញុំសិនទៅនាងចាងចង់សួរថាម្នាក់នេះជាកូនប្រុសនាងហ៎ មែនហើយ តែនាងចូលមកដល់យូរអញ្ចឹងហើយនាងមិនបានសួរថាកូនប្រុសនាងនៅណាទេ កូនខ្ញុំសន្លប់ចូលពេទ្យហើយប្រធានមកនៅខាងក្រោមបានប្រាប់ខ្ញុំហើយខ្ញុំបានដឹងតា
ចានាងដឹងទេថាទុកក្មេងនៅផ្ទះម្នាក់អញឲ្យគេផឹកថ្នាំខុសឬការរឿងខ្ញុំអាចប្តឹងថានាងមើលថែកូនធ្វើប្រហែលបាន ខ្ញុំមិននឹងដឹងច្រើនម្លឹងទៅពេលខ្ញុំចេញទៅក្រៅគេនៅដេកនៅឡើយ អាយ៉ាចាប់គេទៅសេរីចង្រៃឯងនេះទុកកូនប្រុសនៅផ្ទះម្នាក់ឯងកើតតែពីរប្រុសនៅខាងក្រៅចាប់គេទៅលោកលី និយាយពីស្អីហ្នឹង ម៉ាដាមម្នាក់នេះគឺលោកហឺជាប៉ារបស់ក្មេងឈ្មោះអាលៀង គេជាប្តីនាងហ៎ កុំនិយាយផ្ដេសផ្ដាសពួកយើងលែងលះហើយគ្មានត្រីជាស្អីនឹងគ្នាទេ ហេម៉ាដាមកូនប្រុសខ្ញុំមានរឿងអីទៅ ពួកយើងសង្ស័យគេច្រឡំផឹកថ្នាំក្អកមនុស្សធំមិញពេលរកឃើញគេនៅក្នុងទូខោអាវគេស្លាប់បាត់ទៅហើយតែពួកយើងមិនយល់ទេថាហេតុអីក៏គេចូលទៅពូននៅក្នុងទូខោអាវ មកពីសេរីចង្រៃឯងនឹង យ៉ាប់មិនទៀត បាច់ ហើ ជានាងឯង យ ហើយលើកមកណាលៀងធ្វើរបស់នាងបែកនាងវាយគេរហូតដល់រត់ពួនគ្រប់កន្លែងនាងជាម្ដាយគេយ៉ាងម៉េចទៅ កុំនិយាយផ្ដេសផ្ដាសថ្ងៃនេះខ្ញុំមិនបានប៉ះ ឆ្លោះ គេ គ្នា ទេ ចាស់ហើយនៅ អាចថាលើកមុនអាលៀងធ្វើរបស់បាញ់ម្ដងស្រាប់តែលឺសំឡេងបើកទ្វារស្មានថាម៉ាក់គេមកវិញខ្លាចត្រូវវាយទៀតក៏រត់ចូលទៅពួននៅក្នុងទូ បើនាងមិនសាវាយកូនគឺមិននឹងចូលពួនគ្រាមទូ លោកនិយាយស្អីលោកមិនដែលខ្វល់ពីម្ដាយកូនពួកយើងឡើយលោកឡើងមកធ្វើ យើង ស្អី ឡើងមកជួយនាឡិកាមាសរ៉ូឡិចដែលនាងលួចពីខ្ញុំទៅ ស្អីហ្នឹងនេះលើការមានរលេចស្អីខ្ញុំមិនដឹងលោកនិយាយស្អីទេ មិញនាងថាបាត់នាងលើការមាសរលិចនេះច្បាស់ណាស់ ការពិតនាងឯងលួចទេ ណាហើយចាស់ពេលនេះខ្ញុំបាត់លុយទាំងនោះហើយខ្ញុំលែងដេញដោលហើយ ពេលនេះជាករណីធ្វើឲ្យគេរបួសមិនមែននាងថាឈប់ដេញដោលក៏ឈប់ឡើយបើអ្នកគ្រប់គ្រងឈ្មោះពូឈីមានបញ្ហាអីចៅនោះអាចខ្លាចជាឃាតករសម្រាប់មនុស្សគ្រប់ពេល ឃាតករសម្លាប់មនុស្សឯង លោកហាមិនក៏លោកមានដាច់មួយដើមជាប់នឹងខ្លួនអញ្ចឹង អើយខ្ញុំជាកម្មករសំណង ច្បាស់ជាគេយករបស់នេះគាត់ផ្ទះខ្ញុំលួចអីវ៉ាន់ហើយ ចិត្តនេះជាព្រៀបដែរលួចស្អី និយាយស្អី នាងជាអ្នកលួចនាឡិកាជាង ខ្ញុំត្រូវកត់ត្រាចម្លើយលោកសូមលោកចេញទៅក្រៅជាមួយខ្ញុំ កុំ ចេញ ព្រៀប តែ តែសោះឆាប់ទៅលោកធីម កាន់សិននៅនាងចាងទឹកផ្ទៃនៅក្នុងឡាបូនោះគឺនាងជាអ្នកដាក់នៅត្រង់នោះមែនទេ ទឹកផ្ទិលស្អីទៅខ្ញុំចេញទៅមានតែផ្ទិលទៅទេច្បាស់ជាអាលៀងលេងទឹកហើយ មិនមែនទេទឹកផ្ទៃនោះមានជាតិម្សៅតែលើខ្លួនអាលៀងអត់មានខ្ញុំប៉ាន់ស្មានថានៅពេលដែលចៅនោះបើកកែកតុកមិនប្រយ័ត្នក៏ធ្វើឲ្យម្សៅខ្លះកំពុះហើយម្សៅទាំងនោះចូលភ្នែកគេក៏ចូលបន្ទប់ទឹកលាងមុខដូច្នេះសក់នៅក្នុងនោះអាចជារបស់ចៅ ខ្ញុំយកទឹកនោះយកទៅពិសោធន៍ឯរួមសក់យកទៅពិនិត្យ DNA យកដែកនឹងដោះក្បាលសោទៅពិនិត្យផង បាន ម្ដាមម៉ាខ្ញុំចូលទៅមើលអាយវ៉ែន ចាបាន លោកធីមខ្ញុំកំពុងចង់ឡើងទៅរកលោក រួចហើយមានឃើញអីទេ ពូឈីវត្រូវគេវាយនៅទីនេះស្នាមឈាមលើដីនិងលើទ្វារគួរតែជារបស់ពូឈីវបើមើលតាមស្នាមឈាមគួរតែការវាយប្រហារនៅកម្រិតចិត្តតែឈាមដែលបាញ់ចេញមកមិនច្រើនទេជឿថាមិនបង្កឡើងដោយអាវុធដែលមុតស្រួចនោះទេមានការប្រទះឃើញមួយទៀតលើចណ្ដាលលោកធីមនៅត្រង់នេះ ស្នាមនេះគួរតែបង្កឡើងដោយរបស់រឹងនៅមានស្នាមឈាមទៀត ចំពោះស្នាមមួយនេះប្រែពីធំទៅតូចខ្ញុំគិតថាឃាតករកាន់អាវុធចុះទៅក្រោមយ៉ាងបញ្ញាប់បញ្ញាល់ណាស់ ដូច្នេះក៏ឈួតចំជញ្ជាំងនេះមួយឆ្នូត ស្នាមឈាមលើនេះខ្ញុំបានយកគំរូទៅពិសោធន៍រួចបាត់ទៅហើយ លោកធីមអាយវ៉ែន ហើយ ផ្នែកពិនិត្យទៅប្រមូលកញ្ញាដៃនៅទីនេះដើម្បីយកទៅប្រៀបធៀបតែពួកគេថាកញ្ញាដៃចំគ្នាច្រើនរញ៉េរញ៉ៃ មើលទៅជន់ដៃដល់គួរតែរុញទ្វារនេះចេញទៅហើយ ទ្វារប្រភេទនេះពេលបិទវានឹងចាក់ដល់ខ្លួនឯងអាចរុញពីក្នុងចេញក្រៅបានតែមិនអាចរុញពីក្រៅចូលក្នុងបានទេ ចង់បើកទ្វារចូលក៏មិនមែនគ្មានវិធីដែរ តែទ្វារប្រភេទនេះមិនប្រើសោនោះទេ សោនៅទីនេះហើយ អញ្ចឹងជន់ដៃដល់ធ្លាប់ប្រើกระดาษដើម្បីទប់ទ្វារមួយនេះ អាចទៅរួច អ្នកនាងចាងថ្មីនេះមិនធ្វើឲ្យគេទាស់ចិត្តឬចម្ពាក់គេទេ មិនមែនតែដឹងម្ដាមនាងស្មានថាខ្ញុំចម្ពាក់គេទៅពួកគេឡើងមកលួចអញ្ចឹងហ៎ថ្មីត្បិតប្រាក់ខែខ្ញុំចាយអស់រាល់ខែមែនតែខ្ញុំស្អាតស្អំមិនដែលចម្ពាក់គេឡើយ ចុះក្រៅពីនាងនៅមានអ្នកផ្សេងមានសារផ្ទះនាងដែលអាចចេញចូលបានដែរទេ ខ្ញុំមានអតីតប្តីខ្ញុំមានហើយមិត្តប្រុសបច្ចុប្បន្នខ្ញុំក៏មានដែរ មិត្តប្រុសនាងឈ្មោះអីទៅហើយធ្វើការអី គេឈ្មោះឈិនហៅណានលក់គ្រឿងសម្អាងគឺសិន02នៅលើតុនោះ ប្រុសលក់គ្រឿងសម្អាង មិនបានណែលោកប៉ូលីសលោកតាមមិនតាន់គេអញ្ចឹង
មើលទៅលោកក៏ត្រូវថែសម្រាប់ខ្លះដែរបើចង់ទិញកុំភ្លេចរកមិត្តប្រុសខ្ញុំណា ក្រៅពីពួកនាង3នាក់មានអ្នកផ្សេងមានសារផ្ទះនាងដែរទេ ម៉ាដាមនាងសួររឿងកូនសៅមិនឈប់ធ្វើអីខ្ញុំតែងបាត់កូនសៅព្រឹកមិញទើបបាត់អស់មួយទេពេលនាងខ្ញុំត្រូវគេលួចចូលផ្ទះនាងសួររឿងកូនសៅធ្វើអីទៅនឹកឃើញភ្លាមក៏ខឹងកាបូបសៅ LV ខ្ញុំក៏បាត់ដែរ ចុះពេលណានាងដឹងថាបាត់កូនសៅ ថ្ងៃនេះគួរឲ្យធុញខ្ញុំប្រញាប់ទៅបង់លុយពេលបង់រួចឡើងទៅយកអីវ៉ាន់ខ្លះមកនឹកស្មានថាជួបអ្នកស្រីឋានដែលជួយមើលកូនឲ្យខ្ញុំគាត់ថាថ្ងៃនេះមិនទំនេរក៏ប្រគល់កូនឲ្យខ្ញុំវិញខ្ញុំណាត់មិត្តភក្តិទៅសិនចិនទៅហើយអញ្ចឹងក៏បង្ខំគេឲ្យចូលដេកទៅខ្ញុំឃើញគេដេកលួងទៅខ្ញុំចាក់ចេញ នាងដឹងហើយថាមានតែកូនម្នាក់ដែលនៅទីនេះនាងនៅតែសិនចិនទៀតទេ ខ្ញុំមិនយល់ថាមានបញ្ហាអីឡើយខ្ញុំធ្វើអញ្ចឹងរាល់តែសប្តាហ៍ហ្នឹងខ្ញុំណាត់មិត្តភក្តិទៅធ្វើកញ្ចក់និងថែរក្សាស្បែកមុខលើកនេះត្រូវទៅទិញកាបូបសៅ LV មួយទៀត នាងទៅធ្វើរឿងច្រើនអញ្ចឹងយ៉ាងណាក៏ត្រូវ5ទៅ6ម៉ោងដែរ គឺមែននឹងហើយតែខាងគ្រប់គ្រងទេមកប្រាប់ថាផ្ទះខ្ញុំត្រូវចោលចូលមើលចាស់ផ្ទះខ្ញុំខ្លាចជាអញ្ចឹងទ្វារនោះក៏ត្រូវគេដោះចេញទៀតខាងប៉ូលីសពួកនាងនឹងសងលុយខ្ញុំដែរទេ នាងចាងនាងធ្វើប្រហែលក្នុងការមើលកូនខ្ញុំនឹងប្រឹក្សានឹងក្រសួងយុតិធម៌ថានឹងប្តឹងនាងយ៉ាងម៉េច ពេលនេះយ៉ាងម៉េចនឹងម៉ាដាមខ្ញុំមិនបានឃុំគេទុកនៅក្នុងគុកឡើយពេលមកវិញក៏បានទិញអីឲ្យគេហូបដែរនាងចង់ប្តឹងថាខ្ញុំធ្វើបាបគេហ៎ ខ្ញុំលេងលាននឹងគេកន្លះឆ្នាំហើយបើចង់ជួបផ្ទះលួចមិនចាំបាច់ដល់ពេលនេះទេម៉ាដាមនាងមិនមែនសង្ស័យខ្ញុំទេដឹង ពួកយើងមកមើលកាមេរ៉ានៅសាលធំហើយថ្ងៃនេះម៉ោង6:10នាទីល្ងាចលោកបានទៅទីនោះម៉ោង6:20នាទីក៏ចាក់ចេញ មែនខ្ញុំបានឡើងទៅមែនកន្លែងខ្ញុំប្រាប់ពួកនាងឲ្យថាស្រីចង្រៃនោះលួចនីលការបស់ខ្ញុំទៅខ្ញុំទៅទាវិញទេ 10នាទីនេះលោកបានធ្វើអីខ្លះ ខ្ញុំគ្រាន់តែឈរនៅក្បែររបងហើយចុចកណ្ដឹងគ្មានអ្នកបើកទេដូច្នេះក៏ចូលទៅឬក៏ចោលខ្ញុំលួចជង្គង់បើដល់ចឹងខ្ញុំមិនឲ្យសៅនោះទៅគេវិញទេ ចាងយិនសិនយកសារពីលោកទៅនៅម៉ោងប្រហែល ម៉ោង3ជាងស្រាប់តែទេមកថាឡើងមកហើយខ្ញុំមិនដឹងថាជាតិមុនជាពាក់អីគេទេ លឿនឡើងខ្ញុំបញ្ញា គួរឲ្យធុញមែនចេះតែបាត់សៅរាល់ថ្ងៃគង់តែមានថ្ងៃមួយនាំកូនដើរតាមផ្លូវបាត់ទាំងកូនទៀតទេយ៉ាប់មែន អញ្ចឹងល្អហើយលុយចិញ្ចឹមកូនមួយសេនក៏មិនឲ្យខ្ញុំហើយនៅឲ្យកូនមកខ្ញុំទៀត ណែយកទៅចិញ្ចឹមប្រុសក្មេងទៅ អរគុណ ក្រោយមកខ្ញុំក៏ដេកបន្តទៀតងើបឡើងម៉ោង5ជាងបាត់នីលកាខ្ញុំចាំបានថាខ្ញុំទុកនៅលើតុក្រោយពីស្រីចង្រៃនោះមកក៏ស្រាប់តែបាត់ច្បាស់ជាគេលួចអញ្ចឹងហើយបានជាពេលនោះគេបញ្ញាប់ចាច់ចេញយ៉ាងលឿនក្រោយមកខ្ញុំក៏បានទៅសួរគេតែយ៉ាងណាក៏គេមិនលើកនីលកាមានខ្ញុំណាច្បាស់ជាត្រូវទាបពីគេហើយ បានន័យថាលោកឡើងតែ10នាទីស្អីក៏មិនបានធ្វើគ្រាន់តែចេះកណ្ដឹងហ៎ មានអីចំណែកគេដេកក្នុងផ្ទះដូចជាជ្រូកងាប់អញ្ចឹងកាលពីមុនខ្ញុំធ្លាប់ចុចកណ្ដឹងរហូតដល់កន្លះម៉ោងទើបគេងើបមកណែម៉ាដាមមិនមែនចុចកណ្ដឹងជួក៏ទុកជាចោលទេដឹង ចាំម៉ោង6:20នាទីដល់ម៉ោង7កន្លះលោកទៅណាទៅ ហើយខ្ញុំភ្លេចឧបករណ៍ការងារនៅកន្លែងធ្វើការរួចមិត្តរួមការងារក៏បានទុកឲ្យខ្ញុំក៏ទៅវិញយកខ្ញុំជិះឡានក្រុងតូចទៅនៅក្បែរផ្លូវທາງជឺយករួចឲ្យខ្ញុំក៏មកវិញរកស្រីចង្រៃនេះ អញ្ចឹងលោកឲ្យកាតមកខ្ញុំដើម្បីពិនិត្យកំណត់ត្រាបានទេ អត់បច្ច័យទេលោកប៉ូលីសឡានក្រុងខ្នាតតូចគឺបងលុយសុទ្ធខ្ញុំឲ្យលុយគេឲ្យគេកាប់ឲ្យខ្ញុំវិញទៀត ចៃដន្យម្លេះអញ្ចឹងលោកឲ្យលេខមករួមការងារលោកមកចាំខ្ញុំទៅសួរ បានចាំខ្ញុំឲ្យលេខគេបើសិនគេមិនតាន់ទៅសិនចិនទេពេលណាក៏លោកអាចរកគេបានដែរ លោកធីមខ្ញុំបានពិនិត្យកម្ទេចឈើលើឧបករណ៍របស់ហឺចុងថៃឈើមិនដូចគ្នានឹងឈើនៅផ្ទះចាងយិនសុងទេម្យ៉ាងសារធាតុពណ៌ត្នោតទាំងនោះបញ្ជាក់ថាគឺជាជ្រេះ ខ្ញុំក៏បានប្រៀបធៀបស្នាមផ្កាលើសោផ្ទះចាងយិនសុងនិងឧបករណ៍របស់ហឺចុងថៃដែលមិនត្រូវគ្នាទេម្យ៉ាងទៀតឧបករណ៍របស់ហឺចុងថៃគ្មានជ្រេះមើលទៅ អរគុណហើយលោកធីម ម៉ាដាមខ្ញុំបានស្វែងយល់ពីស្ថានភាពអ្នករបួសទាំងពីរតាមគ្រូពេទ្យប្រាប់ថាពូឈឺត្រូវរបស់រឹងវាយពីក្រោយធ្វើឲ្យបាក់ឆ្អឹងក្បាលមានឈាមនៅផ្នែកក្បាលពេលនេះមិនទាន់ផុតគ្រោះថ្នាក់ទេ ចាអាលៀងនោះ សំណាងណាស់ដែលត្រូវលោកធីមឃើញហើយយកទៅពេទ្យតាន់ពេលចាក់ថ្នាំនឹងលាងកាពះគេរួចពេលនេះគេដឹងខ្លួនវិញហើយតែពេទ្យប្រាប់ថា
បើលើសពី4ម៉ោងហើយនៅគ្មានអ្នកឃើញទៀតអាចនឹងការពារជីវិតគេមិនបានម៉ាដាមខ្ញុំបានរកឃើញមិត្តរួមការងារដែលគេប្រាប់ហើយបញ្ជាក់ថាគេមិនបានកុហកនោះទេពេលកើតរឿងគេពិតជានៅផ្លូវថៃជឺយកឧបករណ៍មែន លោកធីមថាឧបករណ៍គេមិនត្រូវគ្នានឹងប្រដាប់កោះសាឡើយអញ្ចឹងអ្នកលួចចូលផ្ទះមិនមែនជាគេទេ អញ្ចឹងបានន័យថាពេលនេះពួកយើងគ្មានតម្រុយហើយមានតែសង្ឃឹមថាពួកឈឺឆាប់ដឹងខ្លួនអាចផ្ដល់តម្រុយខ្លះឲ្យពួកយើងហេយប់នេះឯងមិនចាំបាច់សរសេរអត្ថបទទេ មិនចាំបាច់ទេសរសេរពេលថ្ងៃហើយ នៅថ្ងៃអញ្ចឹងទៅមើលកូនទៅមានរឿងមួយដំបងថាចង់ទៅមើលជាមួយអាបែលប៉ុន្តែគេរវល់ទម្រាំគេទំនេរឈប់ចាក់បញ្ចាំងបាត់ទៅហើយ ខ្ញុំគិតចង់ហូបអីនឹងឯងជួបអាបែរួចហើយនឹងទៅឯងចង់ប្រើប្រាស់ខ្ញុំដល់ថ្នាក់ហ្នឹងហ៎ បងប្អូនគ្នាកុំនិយាយអញ្ចឹងអីបានដែរទេខ្លាចឯងហើយទៅមើលណែណាទៅរោងកុនហួងហៅត្រូវរੂរើហើយទីកន្លែងនោះធំហើយស្រួលអង្គុយទៀត មិនត្រឹមតែរើនោះទេកំពុងផែហួហៅក៏រើដែរប្រែប្រួលច្រើនមែនក ន្លែង2 3ដែលពួកយើងតែងតែទៅលើកមុននោះនៅដដែលទេ ខ្ញុំក៏មិនដឹងខានទៅជួបមកហើយណែបន្ទប់បានតែពួកយើងទៅពីមុនឯងគិតថារើហើយហ្នឹង គួរតែនៅទេពេលខ្ញុំបើកឡានកាត់ខ្ញុំឃើញផ្លាកនៅ ទីធ្លាបាល់ ល់ ចាំបានទីលើកមុនតែជីបានធ្វើជើងឯងរបបស្បែកហូរឈាមគឺពេញមួយខែទើបជីសាស្បាយ ឯងក៏អញ្ចឹងដែរឯងត្រូវហ្វៃពតធាក់មួយជើងផាំងធ្លាក់ចុះក្រោមខ្ញុំស្មានថាឯងបាក់ជើងហាញ់តើរឿងមើលកុនចាំចេញនេះចាំមើលចុះខ្ញុំគិតថាមានរឿងមួយទៀតរត់ទៅអស់ចាឆាប់ឡើងមកឆាប់ឡើងអើយកន្លែងលក់ម្ហូបខ្លាយជាជន់បន្ទប់បាល់ក៏ជួសជុលដែរមានតែទីនេះទេដែលមិនផ្លាស់ប្ដូរ ពីមុនគឺអ្នកគូភ្នំឈីសានពួកជើងជាអ្នកគ្រប់គ្រងទីនេះប្រគល់ឲ្យពួកគេគ្រប់គ្រង វ៉ាវឃើញពួកគេដូចជាពួកយើងកាលពីមុនអញ្ចឹងមិនដល់3ម៉ាត់ផងក៏ឆ្លោះគ្នាក៏វាយគ្នាពិតជាកំហឹងយុវវ័យពិតមែន ខ្ញុំចាំនៅគិតថាបងប្អូនបដូរជីវិតទៀតធ្វើដូចលុយណាអញ្ចឹង មានគុណធម៌ណាស់តើម្នាក់មួយ ចាស់កម្រិលម្លេះខ្លាចបាត់គ្នា ពេលនេះខ្ញុំបង្ខំចិត្តទៅតែពេល10ឆ្នាំក្រោយពេលខ្ញុំធំហើយដល់ពេលនោះខ្ញុំចង់ធ្វើអីក៏បានដែរពេលជួបគ្នាវិញញ៉ាំម្ហូបតុកកាជាមួយគ្នា បាន10ឆ្នាំក្រោយហូបម្ហូបតុកកា លើកក្រោយកុំចឹងទៀតកុំនិយាយច្រើនពេកទៅផឹកអីទៅអី ម៉ែឡាឆាប់ទៅតោះ 10ឆ្នាំក្រោយញ៉ាំម្ហូបតុកកាចាស់កម្រិលពិតមែន តែម្ហូបតុកកានេះចាំអស់ជាង10ឆ្នាំ ចុះសមនឹងចាំដែរអត់ សមឬអត់ត្រូវមើលលើថាពេលនេះរីកចម្រើនជាងមុនឬអត់ ឈើពេលនេះខ្ញុំខ្លាំងជាងមក បានមក ណែធ្វើអញ្ចឹងប្រយ័ត្នរបួសជើង ហើយមិនទាន់របួសផងខ្ញុំមិននឹងរបួសទោះបីជារបួសក៏ខ្ញុំមិនខ្លាចដែរព្រោះបងប្អូនខ្ញុំគឺជាពេទ្យក្រៅពីវះខ្ញុំហើយក៏ចេះព្យាបាលខ្ញុំដែរ ខ្ញុំចេះព្យាបាលឯងមែនតែខ្ញុំខ្លាចថៃលីមែនទែនពេលត្រូវដែលខ្ញុំវះកាត់ឯង ខ្លាចខ្លាំងណាស់ Yes សួស្តីខ្ញុំធ្វើអាហារពេលព្រឹកយកទី មិនចាំបាច់ទេមានឃើញមិនតង់សោស្បែកជើងខ្ញុំដែរទេ យប់មិញអញចុចកណ្ដឹងខ្ញុំបើកទ្វារឲ្យឯងខ្ញុំបានចាប់អារម្មណ៍នឹងកូនសោឯងទី ចម្លែកមែនជ្រុះបាត់នៅកន្លែងណាអញចេះ ពេលឯងមកវិញស្វឹងឯងថាអាយវ៉ែនបើកឡានជូនឯងមកអាចជ្រុះក្នុងឡានគេទេដឹង អាបែលមានកាអីហ៎ មានមិត្តភក្តិម្នាក់បដូរវេនខ្ញុំសម្រាប់ក្រែងបងថាចង់មើលរឿងហ៎មិនអញ្ចឹងយើងមើលជប់នេះទៅ មិនបានទេអាសែមបាត់ស្បែកជើងត្បូងគេហើយ ហេ យប់មិញបងជូនគេទៅបងរកពេញឡានហើយតែរកមិនឃើញបងសុំច្បាប់កន្លះថ្ងៃទើបទៅរកនៅហាងដែលពួកយើងញ៉ាំអីយប់មិញតែរកមិនឃើញ ពួកបងបានទៅកន្លែងណាខ្លះ តាផាយតាំងបន្ទប់បាល់ច្រើនកន្លែងទៀត ចេញពីធ្វើការឲ្យខ្ញុំជួយរកទី ទម្រាំអូនចេញពីធ្វើការថាមិនត្រូវបងអាចរកឃើញបាត់ទៅហើយចាំតែអូនទៀតចុះបាយបាយ បន្តោងសានេះស្អាតណាស់លោកមិនគួរប្រាប់បន្តោងបែបនេះឡើយ ទិញឲ្យខ្ញុំត្បូងនៅលើនេះគ្រប់គ្រាប់គឺគេជាអ្នកបាត់ដោយផ្ទាល់ដៃ
ខ្ញុំគឺអាសេមគ្មានពេលលើកទូរស័ព្ទទេក្រោយលុយសម្លេងទូតផ្ញើសារទុកចុះអាឡូអាបែល ចាំមេរកឃើញហើយណៃ នៅទេបងទៅរកនៅកន្លែងដែលទៅយកមិញហើយប៉ុន្តែរកមិនឃើញ ចុះអាសេមយ៉ាងម៉េចហើយមិញខ្ញុំទៅគេបានជាផ្ញើសារសម្លេងទៅ មែនហើយទូរស័ព្ទគេតែងតែអញ្ចឹងតែទៅការិយាល័យក៏គ្មានអ្នកលើកអ្នកនៅក្នុងហាងប្រាប់ថាអាសេមបានទៅមុនបងមួយជំហានទៅហើយអូអូនទំនេរដែរអត់អូនទៅមើលជាន់ទី4ទៅថាគេនៅទីនោះដែរអត់ បានចាំខ្ញុំឡើងទៅមានអីចាំទេប្រាប់បង ចឹងបានជាឲ្យផ្ញើសារសម្លេង លោកពិតជានៅទីនេះមែនខ្ញុំនឹងអីវ៉ែនរកលោកមួយថ្ងៃហើយទូរស័ព្ទលោកក៏ផ្ញើសារសម្លេងទុកទៀតមិញតើលោកនៅការិយាល័យទើបដឹងថាទូរស័ព្ទលោកកំពុងដាច់ថ្ម មែនហើយថ្ងៃនេះមកដល់ជាន់ក្រោមទើបដឹងថាទូរស័ព្ទអត់ថ្មរួចហើយក៏ដោតចោលនៅក្នុងបន្ទប់ហើយក៏ចេញមកក្រៅពេញមួយថ្ងៃខ្ញុំទើបតែមកដល់ទេអីវ៉ែនប្រាប់ខ្ញុំថាលោកបាត់ស្បែកជើងត្បូងហើយខ្ញុំយល់ពីអារម្មណ៍លោកពេលនេះដោយថ្ងៃដែលខ្ញុំបាត់បេកដូចជាសិនឲ្យខ្ញុំនៅថ្ងៃនោះអញ្ចឹងលើកនោះក៏នៅលើដំបូលនេះដែរលោកធ្លាប់លងលំខ្ញុំថា ធ្វើមនុស្សត្រូវមានសង្ឃឹមភាពរីករាយអាចនឹងរកបានតែខ្លួនឯងទេខ្ញុំអាចធ្វើបាននាងក៏អាចធ្វើបានដែរ ខ្ញុំមិនបាននិយាយក៏លោកយល់ពីហេតុផលនេះដែរមែនទេ ខ្ញុំច្បាស់ជាយល់ខ្ញុំធ្លាប់និយាយថាភាពរីករាយអាចរកបានតែខ្លួនឯងខ្ញុំធ្វើបាននាងក៏អាចធ្វើបានការពិតទៅគឺស្រួលនិយាយទេតែនៅពេលដែលឡើងលើខ្លួនឯងគឺពិបាកធ្វើណាស់ពេលខ្ញុំនឹងថាបាត់ស្បែកជើងត្បូងដែលទិញឲ្យខ្ញុំដើររកដូចមនុស្សឈួតអញ្ចឹងពេញមួយថ្ងៃទៅហើយក្នុងហាងផ្ទះទីធ្លាបាល់ការិយាល័យក្នុងឡានស្របទៅកន្លែងដែលអាចជ្រូកបាត់ស្បែកជើងគឺខ្ញុំរកអស់ហើយប៉ុន្តែរកមិនឃើញទេបន្តមកខ្ញុំក៏បើកឡានដែលគ្មានគោលដៅរកចុះរកឡើងបែរជាឲ្យខ្ញុំមកដល់កន្លែងមួយដែលខ្ញុំខាន់ទៅនាងនឹងថានៅហុងកុងកន្លែងណាព្រះអាទិត្យលេចស្អាតជាងគេទេកន្លែងណាគឺប៉ៃនីន អញ្ចឹងអាចសង់បានហើយសង់ហើយនៅឆាប់សង់វាទៅ ហាស្អាតណាស់បងតែងតែមកហ៎អូឧស្សាហ៍មកជាមួយស្រីស្រីហ៎ បើមិនទំនេរដូចអូនទេមិនដឹងថាថ្ងៃនេះមិនទៅនាំមនុស្សស្រីរឿងច្រើនដូចអូនមកសោះលើកនោះពួកជើងបានជួយលោកជ័យម្នាក់ទៀតនាងល្អិតទីងនោះធ្វើឲ្យប្រឡាក់ពេញមុខខ្ញុំនៅចំអត់ថាជាឆ្មាដែលកខ្វក់ទៀតគេសើចយ៉ាងរីករាយគួរឲ្យស្លាញ់មែនដូចជាកូនក្មេងអញ្ចឹងហើយខ្ញុំក៏ដើរទៀតរហូតដល់ភូមិមួយទិញក៏ឲ្យបន្តឹងស្បែកជើងនោះមកខ្ញុំនៅមាត់ភូមិ
បងឈ្មោះអាឈិនខ្ញុំឈ្មោះអាទីងពួកយើងទៅធ្វើរឿងល្អរួមគ្នារួចអញ្ចឹងហៅថាអំពើល្អឈិនទីងតៃដើម្បីអបអរពួកយើងសហការគ្នាលើកទី1ជោគជ័យហុចដៃបងមកឲ្យបង ខ្ញុំយកស្បែកជើងនោះរួចអំពើល្អទីងទីងក៏ចាប់ដើមដើរអញ្ចឹង អំពើល្អឈិនទិញ នឹងថាថ្ងៃក្រោយនៅជាមួយខ្ញុំនឹងធ្វើរឿងល្អឲ្យបានច្រើនឈ្មោះនេះគឺគីអ្នកដាក់ទីងទីងគឺមានគំនិតល្អច្រើនណាស់វិធីភ្ជាប់ពាក្យគឺគេធ្វើដោយខ្លួនឯងទេហាងស្អាតនោះថ្ងៃនោះក៏អ៊ូអរដែរម្នាក់គឺសុទ្ធតែលេងបានសប្បាយទីងទីងស្អាតណាស់សាច់រហូតខ្ញុំគិតថាបើដឹងថាគឺសប្បាយចិត្តអញ្ចឹងខ្ញុំគួរតែឆាប់ជាប់ពាក្យមានម្ដងខ្ញុំអស់គេទៅកន្លែងថតរៀបការក្រោយមករូបថតស្អាតណាស់នឹងសប្បាយចិត្តផងជុំផង ស្អាតណាស់ ទិញទិញពិតជាស្រីម្នាក់ដែលគួរឲ្យស្រឡាញ់មែន គេគួរឲ្យស្រឡាញ់មានអ្នកចូលចិត្តច្រើនត្បិតទីងទីងបានចាក់ចេញពីពិភពលោកនេះមែនថែផែនដីនៅវល់ខ្ញុំក៏ត្រូវរស់បន្តសប្បាយជើងបាត់ជាការពិតទោះបីខ្ញុំរកយ៉ាងណាក៏រកមិនឃើញទីបំផុតថ្ងៃនេះខ្ញុំគិតជល់ហើយខ្ញុំបានទៅកន្លែងមួយកន្លែងដែលខ្ញុំមិនហ៊ានទៅមករហូតការពិតរូបថតការនោះបានបដូរចេញហើយទោះបីជាបដូររូបថតការនោះក៏មិនសំខាន់ដែរទិដ្ឋភាពដែលខ្ញុំនៅជាមួយទីងទីងពីមុននៅក្នុងចិត្តខ្ញុំរហូត បើទិញទិញដឹងថាលោកអាចដាក់ចំណងមួយនេះចុះបានគឺច្បាស់ជាសប្បាយចិត្ត ពិតមែនហើយ អញ្ចឹងខ្ញុំគ្មានអ្វីត្រូវធ្វើទេ មានមើលចុះព្រះអាទិត្យថ្ងៃនេះស្អាតណាស់ខ្ញុំចង់ឈរគួយគុណទីនេះថែមបន្តិចទៀតណែនឹងទៅចុះទៅប្រាប់អាយវ៉ែនថាមិនចាំបាច់បារម្ភទេខ្ញុំមិនអីឡើយ អូខេខ្ញុំមិនរំខានលោកឡើយ អរគុណហើយ 心裏問你聽到麼？你別真的忘掉我。昨日若細雨經過，願一生中有你，無奈分開後會無期，仍等你，直到。你記得起相擁中最美，無奈今天絕望遊離，仍等你，直到再吻着你。感覺像聽到我夢